ឧកញ៉ាសាស្ត្រាចារ្យបណ្ឌិតសាញ់អៀបដឹកនាំក្រុមការងារចុះពិនិត្យខ្សែសង្វាក់ផលិតកម្ម ជី My Power Green Plus មោទនភាពផលិតផលខ្មែរដែលឈរជើងជួយកសិករអស់រយៈពេល7ឆ្នាំ។ នាថ្ងៃទី9ខែមីនាឆ្នាំ2026នេះឧកញ៉ាសាស្ត្រាចារ្យបណ្ឌិតសាញ់អៀបស្ថាបនិកក្រុមហ៊ុន PSK 2005 Cambodia Co Ltd បានដឹកនាំក្រុមការងារថ្នាក់ដឹកនាំនិងដៃគូអាជីវកម្មចុះទស្សនកិច្ចផ្ទាល់នៅរោងចក្រផលិតជីទ្រាប់បាត My Power Green Plus ក្រោមម៉ាកយីហោ ASEAN Power ដែលមានទីតាំងស្ថិតនៅក្នុងខេត្តពោធិ៍សាត់ក្នុងដំណើរទស្សនកិច្ចនេះលោកឧកញ៉ាសាស្ត្រាចារ្យបានបង្ហាញអំពីខ្សែសង្វាក់ផលិតកម្មយ៉ាងម៉ត់ចត់និងបានអះអាងយ៉ាងច្បាស់ថាជីទ្រាប់បាត My Power Green Plus គឺជាផលិតផលខ្មែរពិត100%ដែលផលិតឡើងដោយកូនខ្មែរដើម្បីជួយដល់កសិករខ្មែរអ្វីដែលជាមោទនភាពបំផុតនោះគឺម៉ាកយីហោ ASEAN Power បានរួមសុខរួមទុក្ខនិងឈរជើងយ៉ាងរឹងមាំជាមួយបងប្អូនកសិករអស់រយៈពេល7ឆ្នាំមកហើយរយៈពេល7ឆ្នាំកន្លងមកនេះ G My Power Green Plus បានក្លាយជាជំនួយការដ៏ស្មោះត្រង់ក្នុងការជួយឲ្យដំណាំរបស់កសិករលូតលាស់បានល្អនិងជួយបង្កើនទិន្នផលបានយ៉ាងច្រើនលើសលប់ដែលជាផ្នែកមួយជួយលើកកម្ពស់ជីវភាពគ្រួសារកសិករទូទាំងប្រទេសដំណើរទស្សនកិច្ចនាថ្ងៃទី9ខែមីនានេះគឺជាការបង្ហាញអំពីធាតុចូលកសិកម្មដ៏ល្អឯកមានគុណភាពខ្ពស់ម៉ាកយីហោ ASEAN Power នេះបានសបញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តរបស់ក្រុមហ៊ុន PSK 2005ក្នុងការបន្តផ្គត់ផ្គង់ផលិតផលដែលមានគុណភាពខ្ពស់តម្លៃសមរម្យនិងបន្តនៅក្បែរកសិករខ្មែរជានិច្ចមហាគ្រួសារ ASEAN Power របស់ក្រុមហ៊ុន PSK Cambodia នៅតែបន្តបេសកកម្មនាំមកនូវភាពសម្បូរសប្បាយនិងទិន្នផលខ្ពស់ជូនកសិករគ្រប់ទិសទីសូមជម្រាបជូនថាធាតុចូលកសិកម្មម៉ាក ASEAN Power រួមមានជីកែដីឬជីទ្រាប់បាត My Power Green Plus អ្នកឯកទេសកែប្រែគុណភាពដីខូចខាតឲ្យមកល្អធម្មតាវិញនិងបំពេញជីវជាតិខ្ពស់ជីស្ដាច់បំពន់ My Power Nano អ្នកឯកទេសជួយបំពន់ដំណាំឲ្យលូតលាស់បានលឿនកាន់ផ្កាកាន់ក្តឹបផ្លែធំធន់នឹងអាកាសធាតុ My Powder Plant អ្នកឯកទេសបំពន់ដំណាំឲ្យធំធាត់ល្អឈ្នះជំងឺនិងអាយុកាលប្រមូលផលបានយូរធ្វើឲ្យដំណាំមានស្លឹកបៃតងចាស់កាន់ផ្កាកាន់ក្តឹប My Super Plant ជាជីឯកទេសបំពន់ឲ្យផ្លែធំល្អរសជាតិឆ្ងាញ់សម្បកស្អាតនិងមានទម្ងន់ My Super Pola 1 2 3ជាត្រកូលកូនពៅនៃ ASEAN Power ជាជីបំពន់តាមដំណាក់កាលប្រើបានគ្រប់ប្រភេទដំណាំជួយបង្កើតការលូតលាស់និងការកើនផលដល់កសិករ។